ចូលមើលព្រាមមកចុះតម្លៃព្រាមបាទនេះលកាដៃដូចជាមួយ X5 បាទតម្លៃ 75 ដុល្លារលើលួសសាយ 45 ដុល្លារជូនបាទនេះជា Must Win បាទមានតពងហត់តពងខ្សែដែកបាទ Omega Long Sin បាទ Rolex ជាង